ជីវប្រវត្តិសង្ខេបលោកម៉ៅអាយុធបុគ្គលឆ្នើមគ្រប់សម័យកាលខ្ញុំបាទសូមអនុញ្ញាតគ្រប់ជំរាបសួរលោកយាយលោកតាលោកពូអ្នកមីងបងប្អូនប្រុសស្រីទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នាជាទីគោរពរាប់អាននិងជាទីនឹករលឹកនៅថ្ងៃនេះខ្ញុំបាទនឹងនាំមកជូនបងប្អូនប្រិយមិត្តអ្នកស្ដាប់អ្នកទស្សនាទាំងអស់គ្នាដែលនិយមគាំទ្រស្ដាប់នៅរាល់ជីវប្រវត្តិរបស់កវីតន្ត្រីករអ្នកចម្រៀងរបស់ខ្មែរយើងក៏ដូចជាអ្នកនិពន្ធផ្សេងៗនាសម័យអតីតកាលក៏ដូចជាសម័យបច្ចុប្បន្នផងដែរនៅថ្ងៃនេះលើកយកនៅវីដេអូមួយដែលនិយាយអំពីប្រវត្តិសង្ខេបរបស់ឯកឧត្តមម៉ៅអាយុធដែលបងប្អូនភាគច្រើនសុទ្ធតែបានស្គាល់រូបលោកហើយបងប្អូនមួយចំនួនធំក៏បានទទួលស្គាល់អំពីស្នាដៃដ៏ឆ្នើមរបស់លោកផងដែរបាទគូបញ្ជាក់ជូនផងដែរថាឯកឧត្តមម៉ៅអាយុធដែលជារដ្ឋលេខាធិការក្រសួងព័ត៌មាននិងជាផលិតករអ្នកនិពន្ធព្រមជាអ្នកដឹកនាំរឿងដ៏មានស្នាដៃផងនោះត្រូវបានមហាជនក្តុកក្តួលយ៉ាងខ្លាំងដោយសារលោកបានបាត់បង់ជីវិតទៅហើយដោយសារតែជំងឺ COVID-19 បាទកាលពីនៅរស់ឯកឧត្តមត្រូវបានទទួលនៅការគោរពជាទូទៅនៅក្នុងសង្គមសិល្បៈរបស់ខ្មែរពីបណ្ដាសិល្បករគ្រប់ជំនាន់នឹងជាធនធានដ៏ល្អនិងកម្រនៅក្នុងសង្គមសិល្បៈរបស់ជាតិដោយឯកឧត្តមគឺជាអ្នកនិពន្ធអ្នកដឹកនាំជាផលិតករភាពយន្តនិងជាផលិតករកម្មវិធីទូរទស្សន៍ឆ្នាំមួយរូបដែលស្នាដៃរបស់លោកត្រូវបានទទួលស្គាល់គ្រប់សម័យកាលក្រៅពីសមត្ថភាពនិងទេពកោសល្យកម្ររកបានឯកឧត្តមម៉ៅអាយុធគឺមានចំណុចលេចធ្លោមួយទៀតគឺការប្រស្រ័យតាក់ទងទំនាក់ទំនងល្អជាមួយនឹងអ្នកផងទាំងឡាយនិងមានចរិតចែករំលែកចំណេះដឹងមិនចេះរីងស្ងួតពាក់ព័ន្ធនឹងវិស័យភាពយន្តសកម្មភាពទាំងនេះឯកឧត្តមទទួលបាននូវការគោរពស្រឡាញ់និងការពេញចិត្តយ៉ាងខ្លាំងអំពីសំណាក់សិល្បករស្ទើរគ្រប់ចំនួនយ៉ាងណាក្តីបុរសចំណាស់ដែលមានព្រមវិហារធររូបនេះបានចាកចេញបាត់ទៅហើយហើយដើម្បីទុកជាការចងចាំជូនទៅកាន់បងប្អូនខ្ញុំបាទសូមធ្វើការដកស្រង់និងអត្ថាធិប្បាយជូននៅជីវប្រវត្តិរបស់អាយ៉ាដំដែលមានជាបន្តបន្ទាប់ដូចតទៅឯកឧត្តមម៉ៅអាយុធកើតនៅថ្ងៃទី8ខែកក្កដាឆ្នាំ1944នៅភូមិអូលេងឃុំព្រែករំដេងស្រុកស្រីសន្ធរខេត្តកំពង់ចាមឯកឧត្តមគឺជាកូនទោលនៅក្នុងគ្រួសារលោកឪពុកមានឈ្មោះថាម៉ែនធឿនគេហៅគាត់ថាមេស្រុកម៉ែននៅកោះអណ្ដែតមុខរបរជាមន្ត្រីឃុំម្ដាយឈ្មោះតៃស៊ីងមុខរបរជាអ្នកលក់ដូរអ្នកមានគុណរបស់ឯកឧត្តមបានទទួលអនិច្ចកម្មហើយប៉ុន្តែមិនចាំនៅកាលបរិច្ឆេទនោះទេអំពីការផ្លាស់ប្ដូរជីវិតនិងការសិក្សាវិវត្តវ័យមកដល់ខ្ទង់10ទៅ11ឆ្នាំកុមារម៉ៅអាយុធត្រូវបានបងប្អូនជាដូនមួយនិងឪពុកមាលោកពៅស៊ីផោដែលគេទទួលស្គាល់ថាជាតន្ត្រីករនិងជាអ្នកនិពន្ធទំនុកច្រៀងដ៏ល្បីល្បាញមួយរូបរបស់កម្ពុជាបាននាំយកមករស់នៅនិងបន្តការសិក្សានៅភ្នំពេញនៅមុនឈានមកកាន់ស្លាប់ប្រការធ្វើជាអ្នកនិពន្ធម៉ៅអាយុធតាមរយៈពៅស៊ីផោដោយជាឪពុកមាធ្លាប់ជាអ្នកដងទឹក
ឲ្យអធិរាជសម្លេងមាសស៊ីនស៊ីសមុទ្រសម្រាប់ត្រាំខ្លួនដើម្បីបានសម្លេងណែនល្អក្រអួនក្រអៅផងពេលមករស់នៅជាមួយនឹងឪពុកមាពៅស៊ីផូកុមារម៉ៅអាយុធបានចូលរៀនថ្នាក់មជ្ឈមណ្ឌលអប់រំវិជ្ជាជីវៈសម្បត្តិនៅក្រសួងឃោសនាការជាតិដែលជាហេតុបណ្ដាចិត្តឲ្យចាប់ផ្ដើមស្រឡាញ់ការងារសិល្បៈជាអ្នកនិពន្ធកើតឡើងដូច្នេះហើយលោកក៏បានក្លាយទៅជាអ្នកចម្លងអត្ថបទនិងអក្សរឲ្យឪពុកមាហើយនោះជាបុព្វហេតុដែលនាំឲ្យលោកម៉ៅអាយុធបានដើរលើកន្លងសិល្បៈរហូតមកដល់ពេលបច្ចុប្បន្ននេះលោកម៉ៅអាយុធបានទទួលការបណ្ដុះបណ្ដាលរយៈពេល3ឆ្នាំនៅមជ្ឈមណ្ឌលអប់រំវិជ្ជាជីវៈសម្បត្តិលើមុខវិជ្ជាសេណារីដែលនាំឲ្យលោកក្រេបជញ្ជក់បាននៅចំណេះដឹងតាក់ទងទៅនឹងការតែងនិពន្ធដឹកនាំរៀបចំឆាកនិងការរៀបចំកម្មវិធីផ្សាយនៅលើកញ្ចក់ទូរទស្សន៍ផលិតករភាពយន្តនិងនិពន្ធបទចម្រៀងក្រោយមកលោកបាននិពន្ធចម្រៀងឲ្យអធិរាជសម្លេងមាសអ្នកស្រីហ៊ួយមាសនិងតារាចម្រៀងមួយចំនួនទៀតចន្លោះឆ្នាំ1960និង70នៅឆ្នាំ1963ដល់65បានទទួលការបណ្ដុះបណ្ដាលបន្ថែមលើវិជ្ជាជីវៈតែងនិពន្ធអត្ថបទភាពយន្តនៅមណ្ឌលបណ្ដុះបណ្ដាលជំនាញឯកទេសក្រោមការឧបត្ថម្ភរបស់ក្រសួងព័ត៌មាននិងឃោសនាការជីវិតការងារលោកបានចាប់ផ្ដើមចូលបម្រើការងារជាប្រធានអ្នកដឹកនាំឆាកទូរទស្សន៍ជាតិហើយនៅឆ្នាំ1970បានក្លាយទៅជានាយកកម្មវិធីទូរទស្សន៍ជាតិស្របពេលជាមួយគ្នានេះលោកត្រូវបានព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុបំពាក់ជូនដោយនៅមេដាយមូនីសុភ័ណ្ឌដែលជារង្វាន់ការងារដ៏សកម្មក្នុងការបម្រើប្រទេសជាតិលោកបានបន្តភារកិច្ចនេះរហូតមកដល់សម័យសាធារណរដ្ឋខ្មែរនៅឆ្នាំ1972លោកត្រូវបានរាជរដ្ឋាភិបាលសេនាប្រមុខលន់នល់ចាត់បញ្ជូនឲ្យទៅធ្វើកម្មវិធីសិក្សានៅប្រទេសបារាំងរយៈពេល9ខែលើជំនាញទូរទស្សន៍ពេលត្រឡប់មកវិញលោកត្រូវបានឡើងតំណែងជានាយកខាងកម្មវិធីផ្សាយរបស់ទូរទស្សន៍សាធារណរដ្ឋខ្មែរដែលមានអក្សរកាត់ថា TVREK នៅក្នុងសម័យសាធារណរដ្ឋនោះដែរលោកម៉ៅអាយុធបានផលិតខ្សែភាពយន្តពណ៌ធម្មជាតិទំហំ16មីលីម៉ែត្រជាលើកដំបូងក្នុងឆាកជីវិតរបស់លោកហើយលោកក៏ត្រូវបានចូលរួមសម្ដែងជាតួបន្ទាប់ពីតួអង្គគង់សំអឿនផងដែរនៅមកដល់ឆ្នាំ1979លោកបានក្លាយទៅជាអនុប្រធាននាយកដ្ឋានភាពយន្តនៅក្រសួងវប្បធម៌និងព័ត៌មានលោកកាន់តំណែងនេះអស់រយៈពេលជាច្រើនឆ្នាំក្រោយឆ្នាំ1979លោកត្រូវបានរាជរដ្ឋាភិបាលផ្ដល់តំណែងជាអគ្គនាយករងវិស្សុនឹងទូរទស្សន៍ជាតិកម្ពុជានៅឆ្នាំ1992ហើយមួយឆ្នាំក្រោយមកបានឡើងតំណែងជាអគ្គនាយកថែមទៀតបន្ទាប់ពីនោះរហូតមកដល់បច្ចុប្បន្នលោកមានឋានៈជារដ្ឋលេខាធិការក្រសួងព័ត៌មានជាសមាជិកគណៈកម្មការកណ្ដាលអចិន្ត្រៃយ៍នៃសមាគមអតីតយុវជនកម្ពុជានិងជាគណៈកម្មាធិការរណសេផងអំពីស្នាដៃនិងសមិទ្ធផលឯកឧត្តមម៉ៅអាយុធត្រូវបានគេទទួលស្គាល់ថាជាផលិតករភាពយន្តនិងជាអ្នកនិពន្ធដ៏ឆ្នើមតាំងពីទសវត្សរ៍ឆ្នាំ60ជាហេតុធ្វើឲ្យឯកឧត្តមសម្រេចបាននៅសមិទ្ធផលក៏ដូចជាស្នាដៃសិល្បៈជាច្រើនទាំងភាពយន្ត
និង លក្ខោន និយាយ ស្នាដៃ ខ្លះៗ របស់ ឯក ឧត្តម មាន ជា អាត រឿង សំដី ចុង ក្រោយ ថត នៅ ឆ្នាំ 1992 រឿង នេសាទ ក្រពើ ទទួល បាន ពាន មាស ចំណាត់ ថ្នាក់ លេខ 1 ក្នុង មហោស្រព ភាពយន្ត វីដេអូ ជាតិ ទី 2 ឆ្នាំ 2005 ឯកសារ ខ្លះ ថា រឿង នេះ គឺ ថត នៅ ឆ្នាំ 2006 រឿង កិលេស ថត ឆ្នាំ 2010 រឿង លួង ព្រះ ស្ដេច កន ថត រយៈ ពេល 2 ឆ្នាំ គឺ ពី ឆ្នាំ 2015 ដល់ ឆ្នាំ 2017 រឿង ចុង ស្រល ថត នៅ ឆ្នាំ 1990 រឿង ឆ្អឹង អណ្ដែត ថត នៅ កំឡុង ឆ្នាំ 1990 និង 91 របស់ នាយកដ្ឋាន ភាពយន្ត រឿង ក្លិន ដែល រសាយ ថត ឆ្នាំ 1991 រឿង អណ្ដាត ដុះ ឆ្អឹង ជា អ្នក និពន្ធ ដឹក នាំ និង កែ សម្រួល ក្នុង ផលិតកម្ម បន្ទាយ ភាពយន្ត ឆ្នាំ 92 រឿង សំលេង ជួង មិន ដឹង កាល បរិច្ឆេទ នោះ ទេ ហើយ រឿង ជើង មេឃ ដាច់ ស្រយ៉ាល ថត ឆ្នាំ 1992 រឿង សំដី ចុង ក្រោយ ថត ឆ្នាំ 1992 និង មាន រឿង មួយ ចំនួន ទៀត ផង ដែរ ជា បន្ត សូម លើក ជូន នៅ ស្នាដៃ ចម្រៀង និង កំណាព សំឡេង សាឌីវ ទទួល បាន ជ័យលាភី តែង និពន្ធ ក្របខណ្ឌ អាស៊ាន ឆ្នាំ 2006 បទ វា ស្រែ វា ស្រូវ ស្ទឹង គគី ឬ ស្ទឹង សំងាត់ របស់ ផលិតកម្ម អង្គរ វត្ត បទ កំណែន ស្នេហ៍ ក្នុង រឿង ភ្នំ ភ្លើង ស្នេហា ច្រៀង ដោយ អ្នក ស្រី ហួយ មាស កំណាព និយាយ អំពី លុយ ដក ស្រង់ ពី រឿង ស្រមោល អបមង្គល និពន្ធ ទំនុក ច្រៀង លី ហើយ ស្នេហា ច្រៀង ដោយ អ្នក ស្រី ហួយ មាស និពន្ធ ទំនុក ច្រៀង បទ វិបដិ សារី សម្ភព ភួង ច្រៀង ដោយ អ្នក ស្រី ហួយ មាស និង បទ ចម្រៀង ជា ច្រើន ទៀត ផង ដែរ បលូ លោក ស្រី លោក ជា លោក តា លពូ អ្នក មីង បង ប្អូន ទាំង អស់ គ្នា ជា ទី គោរព រាប់ អាន ខ្ញុំ បាទ សូម បញ្ចប់ នៅ វីដេអូ ជីវៈ ប្រវត្តិ របស់ លោក ម៉ៅ អាយុធ ត្រឹម តែ ប៉ុណ្ណេះ សម្រាប់ បងប្អូន ដែល មាន ព័ត៌មាន ផ្សេងៗ អំពី លោក សូម សរសេរ ជា មតិ យោបល់ នៅ ខាង ក្រោម វីដេអូ ខ្ញុំ បាទ ក៏ សូម អធិស្ឋាន ផង ដែរ រាល់ កំហុស ខុស ឆ្គង ដែល កើត ឡើង ដោយ អចេតនា នៅ វីដេអូ លើក ក្រោយ ខ្ញុំ បាទ នឹង ដក ស្រង់ នៅ ជីវៈ ប្រវត្តិ របស់ អ្នក និពន្ធ កវី តន្ត្រីករ អ្នក ចម្រៀង របស់ ខ្មែរ យើង ជា បន្ត ទៀត ដើម្បី ផ្សព្វផ្សាយ ជូន ទៅ កាន់ បងប្អូន ជា បន្ត បន្ទាប់ ខណៈ ពេល នេះ ខ្ញុំ បាទ សូម អរគុណ និង សូម គោរព លា